នៅពេលដែលអាជីវកម្ម1000ថ្ងៃដំបូងហ្នឹងគឺដូចកូនក្មេង1000ថ្ងៃដំបូងដូចគ្នាអញ្ចឹងបើសិនជាអាជីវកម្មមួយចំនួននៅពេលដែលគេទទួលបានភាពរីកចម្រើនណាអាជីវកម្មមួយចំនួនជាពិសេសគាត់ចំណាយពេលប្រហែលជា3ឆ្នាំដំបូងគឺគាត់ឆ្លងកាត់ទៅហៅ startup period ឆ្លងកាត់អរណកាលដំបូងនៃអាជីវកម្មធម្មតាអាជីវកម្មទាំងអស់នៅពេលដែលយើងចាប់ដើមថ្ងៃដំបូងគឺយើងមានការលំបាកមែនតើស្អីក៏ពិបាកដែរគេមិនទាន់ស្គាល់យើងឈ្មោះយើងមិនទាន់ល្បីអ្នកបកាយបកាយក៏អត់ចង់មកធ្វើការកន្លែងធ្វើការយើងក៏មិនទាន់ហ៊ានស្អាតបាតឲ្យស្រួលបួលហេដ្ឋារចនាសម្ព័ន្ធយើងនៅខ្វះខាតអញ្ចឹងអនាគតដំបូងនឹងជាដំណាក់កាលដែលពិបាកបំផុតដល់ពេលយើងមានអ្វីៗល្អអស់ហើយមនុស្សក៏ស្រួលហូអូខេក៏ស្រួលរក្សាប្រាក់ខែក៏យើងហ៊ានឲ្យបានច្រើនកន្លែងក៏ធំគាត់ដល់សម្រស់របស់ក្រុមហ៊ុនរបស់យើងគាត់ដល់សម្រស់របស់ office របស់យើងនឹងវាតាក់ទាញគេរួចស្អាតបាតទៅហើយខ្ញុំចង់និយាយអញ្ចឹងណាតែបន្តទៅវិញបើស្អីយើងនៅទូស្អីក៏បាក់ដែរអញ្ចឹងហើយបានជាអាជីវកម្មនៅក្នុងគេហៅ1000ថ្ងៃដំបូងនៃអាជីវកម្មហ្នឹងគេហៅ young age young age មិនថាអាយុក្មេងនៅពេលដែលអាជីវកម្ម1000ថ្ងៃដំបូងហ្នឹងគឺដូចកូនក្មេង1000ថ្ងៃដំបូងដូចគ្នាអញ្ចឹងគឺគាត់ត្រូវការការ take care ពីយើងគាត់ត្រូវការការយកទុកដាក់គាត់ត្រូវការការទំនុកបម្រុងរបស់យើងជាមួយនឹងការចំណាប់អារម្មណ៍របស់យើងហ្នឹងគឺខ្លាំងមែនទែនប៉ុន្តែ business មួយចំនួននៅពេលដែលគាត់ឆ្លងកាត់ដល់3ហ្នឹងហើយ3ឆ្នាំហ្នឹងហើយគាត់ចាប់ដើម grow ប៉ុន្តែគាត់ grow អត់លឿននេះដោយសារគាត់មានរបៀបរលុយមួយដ៏ល្អគាត់មាន business model មួយដ៏ល្អប៉ុន្តែគាត់ខ្វះលុយដើម្បីទៅធ្វើវាឲ្យទៅជាលក្ខណៈធំអញ្ចឹងបើគាត់ធ្វើវានៅទទូចគាត់នៅវានៅទទូចអញ្ចឹងវាអត់អាចរីកឬលូតលាស់បានទេអញ្ចឹងបងប្អូនអស់គ្នាឃើញអាជីវកម្មមួយចំនួនធំដែលអ្នកអាចរាប់ឈ្មោះបានដូច Google ដូច Facebook បាទដូច Alibaba របស់ Jack Ma ក្រុមហ៊ុនធំធំទាំងឡាយដែលបងប្អូនអាចរាប់ឈ្មោះបានណាសិតតែក្រុមហ៊ុនដែលរីកចម្រើនហើយធំធាត់ដោយសារគេមាន finance មានតែសារគេហោលុយបានគេយកមកអភិវឌ្ឍទេដោយសារគេហោទៅលុយគេធំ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 ដល់កន្លែងណាមួយឧទាហរណ៍ថាមួយឆ្នាំចំណេញអូខេ20លាន30លានអញ្ចឹងគឺគេមានលុយចាក់ពីក្រៅមកទៀត100លានអីទៀតអញ្ចឹងទៅគឺធ្វើឲ្យអាជីវកម្មហ្នឹងគឺចាប់ដើមរីកគ្មានថ្ងៃរួមតែម្ដងអញ្ចឹងអាជីវកម្មមួយចំនួនជោគជ័យទៅដុំកពួនអញ្ចឹងដោយសារគេមានហិរញ្ញវត្ថុចាក់លុយចូលតែម្ដង